right. Wake up, come on, it's time to wake up. Run up, rip chong khuôn, tong tung. Đó bế dương tương ta lên lùng hai rồi. Chốt lối xa, thốt lối xóm, start chào đi, yeah. Chuyện trời chưa cao gần, khuôn này sẽ phải. Từ cổ cổ lại, một thả tình chất rất ngay. Vừa với đại chân thơ, ở chỉ vẫn biết tim sợ sai. Chốt cả chốt, chốt không quay, tầm bắt thương phút mơ. Rồi tên ខ្ញុំនៅបងប្អូនខ្លាំងណាស់នឹកណាស់ជានបងកសុំជំរាបសួរដល់បងប្អូនពលមីងអ៊ំប្រុសស្រីបងប្អូនយុវវ័យទាំងអស់ជាពិសេសនារីស្អាតស្អាតនៅខាងមកឆាថ្ងៃនេះខ្ញុំពិតជាមានអារម្មណ៍ថារំភើបសប្បាយរីករាយខ្លាំងមែនទែនដោយសារជាថ្ងៃនេះគឺជាថ្ងៃដែលយើង countdown ទាំងអស់គ្នាអរគុណមែនទែនអរគុណ Bong bong chong chap kong kaip te. Chong kai bor, cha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  bor. Chong te. Yeung ruam tam chua kong kaip. Yeung ruam tam chua kong kaip. Chong kai bor. Yeung ruam tam chua kong kaip. You ready? Yeung ruam tam chua kong kaip. You ready? Kaip, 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 kaip. You ready? Get, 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 get
ាមចង្វាក់កុំកែកយើងរាំតាមចង្វាក់កុំកែកយើងរាំតាមចង្វាក់កុំកែកយើងរាំតាមចង្វាក់កុំកែកយើងកែកស្រីសូមអូននាងកុំឆ្ងល់អីសូមអូនរួមបន្តមើលអូនយូរសែនល្អសាច់សេះនាងអូនក៏សតែកចិត្តបងណាពីសីមែនណាទូអូនមិនស្រដីក៏មកមិនខឹងអូនស្រីសូមអូនកុំភ័យអីអូមិនភ័យទេភ័យឯងចូលមកបងមកមករួមចែកអូននាងរៀបដូចជាសេះទីដូចជាទេពកញ្ញាបងចែកតែថាព្រោះទៅលុបជីវ៉ាទៅបងស្នេហាយាមតាមមើលស្រីដែលកូនមិនខ្វល់អ្វីធ្វើដូចស្រីមិនឃើញបងចាប់មកបងតាមអូនពីក្រោយខ្នងហានវៃក៏ស្រស់នួនឡងធ្វើមិនឃើញបងបែបនេះអ្នកឃើញមែនទេបងបាក់ចិត្តលើឈរវីព្រោះតែអូនជានារីដែលកុំរណាស់នួនអងក៏មែនពេលអូនក្រឡែងតម្ដងអូនធ្វើឲ្យអារម្មណ៍បងវល់វល់ហើយណាអូនស្រីចាំឯងទៀតខ្ញុំលុយបកគេខ្ញុំលុយបកយើងមានរបាយការណ៍សម្រាប់អ្នកនាងអស់គ្នា
ngày rung say nhóm tay nhóm chân mình đang thua ai xuống một lòng trai ខ្លាំងយ៉ាង
នេះខ្លួនមុនក៏ដោយចង្ឆាកុំដែរមួយរយអង្សា Hey bro look at her ass យំនោះមានតែអូនមួយសារ៉េឲ្យឆ្លោះចង្កេះមុខលយដូចជារូបគំនូបើមិននិយាយដូចបងចោះពី you មកចង់និយាយថាបងគឺជាមនុស្សស៊ូឲ្យតែបានអូនបងមិនទុក you ជួបមុខលយមួយ shot លយពី shot លយមួយ shot លយស្រវឹងលយប្រលែងលយអូនរំលយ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 យើងលយអស់គ្នាទេឆ្លងឆ្នាំណាបាទសូមសម្លេងតាមដៃខ្លាំងខ្លាំងមួយមកបងប្អូនទាំងអស់គ្នាពេញចិត្តអត់សូមសម្លេងជូនអ្នកទាំង3មួយវ៉ាវវ៉ាវបាទជឿសួរបាទជាមិនធម្មតាមានសួរកំឡោះសង្ហាទាំង3សង្ហាបងប្អូនសម្លេងពួកគាត់ទាំង3ខ្លាំងអត់ឥឡូវខ្លាំងប៉ុណ្ណាសូមសម្លេងអើយប៉ាជាវត្តធម្មតាវត្តមានរបស់កំឡោះសង្ហាទាំង3ណាចាហងៃពងឲ្យឆ្ងល់ខ្លួនឯងនេះមិនទៅឆ្ងល់ខ្លួនឯងហងៃអូនអូនញ៉ាំបាយធម្មតាទេញ៉ាំបាយធម្មតាបងញ៉ាំបាយដែរអីដូចគេដែរឯងណាអភ័ព្វទៅខ្លួនឯងកើតមកវ៉ាន់ស្អាតអញ្ចឹងវាថៃណាគេធ្វើបនខុសគ្នាណាមិនដែរបងមិនដែរល្អគេរូបរាងស្អាតសង្ហាគេជ្រាបរស់ណាអញ្ចឹងមិនអាចឆ្លងបណ្ណាគាត់វាស្នាបានទេគាត់តែលោកពីលោកប្រឆោខ្មែរអូនណាសុវត្តមនីលុតអេអត់មានទេអត់មានទេអត់មានទេបងសុវត្តមានកូនតែ3ហ្នឹង When you call me señorita I wish I could pretend I didn't need ya but every touch is ooh la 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 it's true la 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 ឡើងណាទៅចុះ Ooh I should be running ooh you keep me coming for ya សុំមកកូនអីចកេះបានណាចកេះបានអូនចកេះមិញសុំសុំម្ដងទេកាប់បាច់ចកេះមិញអញ្ចឹងហាប់ផាំបឺហាឡូ when you call me señorita I wish I could pretend I didn't need you every touch is ooh la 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 ooh la la I should be running ooh you keep me coming for you ណែសំខាន់ណាចកេះបានអីអូយតែលេងណាអីលេងណាតែគេយកដៃដល់ឯងដល់តែឃើញឃើញតារាគេយករបស់យើងលះល្អឥឡូវជូនខារបាលម្នាក់មកកងសិនណាអូខេតាជូនមកកងគ្នាដល់ឲ្យលះឲ្យកាន់តែលះបាទអូខេបាទបងប្អូនមកកំប៉ុងណាបាទចិត្តតែតែជូនកំឡោះសង្ហាទាំង3ឥឡូវនេះណាខ្លាមៀតខារបាលជាតាគាត់នេះបាទអូមើលស្ដាយញ៉ាំអីទុកពេលកាច់ឲ្យលក្ខណាបានចាពេញប្រុសក្មេងបានឈៀនណាស់ឈៀនណាស់ឈៀនណាស់ធម្មតាទេឈៀនដូចនារីនារីនៅខំខាអញ្ចឹងអូយអូញាក់សាច់អូនីវ៉ាន់ណាបងណាខំតាមដល់ណាយូរហើយអត់ទេមែនតាទុកឲ្យគ្នាមានអនាគតផងអត់ទេអនាគតមានតាអត់ទេមែនបងសុវណ្ណឲ្យបងត្រូវមិនមួយគ្នាហ៎ត្រូវមិនទៅចដូនមួយអញ្ចឹងចដូនមួយខាងជីទួតមួយចាបាទឲ្យមិនគាត់ខ្ពស់ឲ្យមិនបងនេះអត់បានគ្នាអញ្ចឹងដោយសារត្រេមុខដូចអូអញ្ចឹងហ៎ខត់តែក្បាលពោះចាអើត្រូវជួបសាច់ញាតិមួយគ្នាអត់អត់ណៃអត់ណៃមើលមើលបងកាត់មើលបងបងវត្តអត់ដែរប្រាប់ហ៎បងវត្តអត់ដែរប្រាប់ស្ដៀងស្ដៀងណូឃើញទេឈាមគេអញ្ចឹងឈាមគេស្ដៀងរៀងឆ្ងាយឆ្ងាយក៏នៅតែស្ដៀងណែចាស្ដៀងរៀងឆ្ងាយអរគុណច្រើនអរគុណចំពោះចាវត្តមានអាយដលចាទាំង3កំឡោះសង្ហាអរគុណឥឡូវមុននឹងឲ្យអ្នកទាំង3សម្រាប់មានអីចង់និយាយទៅកាន់បងប្អូនជាពិសេសជូនពរដល់ក្នុងឱកាសឆ្នាំថ្មីសូមអញ្ជើញពីអរមុនចាបងជិះចំក្រោយក៏សូមអរគុណដល់បងប្អូនពុំមីងអំប្រមស្រីបងប្អូនយុវវ័យទាំងអស់ដែលបានអញ្ជើញចូលរួមក្នុងកម្មវិធី Carabao Concert ជាចំក្រោយនេះគឺថ្ងៃនេះគឺជាថ្ងៃ Countdown សូមជូនពរឲ្យបងប្អូនទទួលនៅសេចក្តីសុខពេញមួយឆាកជីវិតរបស់បងប្អូនហើយជួបគូឆាប់ឆាប់អ្នកណាដែលអត់គូលក្ខណៈមានគូណែចាលក្ខណៈមានគូណែចិត្តមានហើយ
សូមជូនពរឲ្យបងប្អូនរកស៊ីមានបានមានលុយច្រើនច្រើនសូមអរគុណបាទអរគុណបងប្អូនទៀតចាសុវត្ថិមនីនេះបាញ់ម្ដងខ្ញុំសូមអរគុណបងប្អូនទាំងអស់គ្នាខ្ញុំសូមជូនពរឲ្យបងប្អូនឆ្នាំនេះមិនដូចឆ្នាំមុនទេប្រហែលម៉ោងទៀតយើងនឹង countdown អស់គ្នាសូមឲ្យបងប្អូនទទួលនូវភាពជោគជ័យអ្វីដែលយើងមិនចូលចិត្តក្នុងឆាកជីវិតរបស់យើងសូមជៀសចេញឲ្យឆ្ងាយជួបតែរឿងល្អល្អមិនមែនតែឆ្នាំក្រោយ2020ទេគឺរហូតតទៅសូមអរគុណអរគុណបាទឡានស្រីវត្តចង់បានឯកថាស្រីវត្តអូនចាអ្នកគ្រប់គ្រងច្រើនពេកបាទយ៉ាងអត់ចេញខ្ញុំឆ្លងឆ្នាំ2020នេះខ្ញុំសូមជូនពរឲ្យបងប្អូនអរគ្នាមានសុខភាពល្អហើយលុយបានច្រើនមួយម៉ឺមួយម៉ឺមានទូឆាប់ឆាប់ទាំងអស់គ្នាអរគុណមកអរគុណចំពោះវត្តកំឡោះសង្ហាទាំង3រូបបាទឥឡូវសូមសម្លេងខ្លាំងខ្លាំងជូនអ្នកទាំង3មួយ